ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះយើងមករៀនឆាស្ពៃតឿឲ្យស្រួយឆ្ងាញ់អញ្ចឹងណាបងប្អូនចានេះស្ពៃតឿរបស់ខ្ញុំខ្ញុំហាន់ហើយលាងទឹកហើយហើយចាគ្រឿងផ្សំផ្សេងទៀតដូចជាសាច់ជ្រូកចិញ្ច្រាំហើយនិងខ្ទឹមសរបស់យើងចាខ្ញុំឆាស្ពៃតឿជាមួយនឹងសាច់ជ្រូកចិញ្ច្រាំបងប្អូនចង់ហាន់ជាចំណិតទូចទូចក៏បានចាចិញ្ច្រាំដូចខ្ញុំចេះក៏បានដែរហើយឆាមួយសាច់គោក៏បានដែរចាហើយគ្រឿងផ្សំផ្សេងផ្សេងទៀតដូចជាអើយប៊ីចេងស៊ុបខ្នុរអីព្រៃខ្យងអីចាំដល់ពេលឆាខ្ញុំប្រាប់បងប្អូនអញ្ចឹងណាចានេះបងប្អូនតោះយើងទៅរៀនធ្វើទាំងអស់គ្នាងាយងាយអស់លុយតិច ចាឥឡូវនេះខ្ញុំដាំទឹកស្រស់ស្ពៃតឿរបស់យើងចាយើងមុនយកទៅឆាយើងត្រូវហើយស្រស់វាយើងត្រូវដាក់ប្រេងឆាបន្តិចបងប្អូនចាដើម្បីឲ្យរក្សាពណ៌ហើយនឹងស្រួយឆ្ងាញ់ហើយចាហ្នឹងហើយនឹងអំបិលបន្តិចចានេះបងប្អូនអំបិលយើងយកទៅស្រស់មួយបន្លែរបស់យើងឲ្យវាមានពណ៌ស្រស់ស្អាតហើយនឹងឆាទៅវាស្រួយល្អអញ្ចឹងណាបន្លែរបស់យើងចានេះបងប្អូនស្រស់ហ្នឹងបងប្អូនមិនបាច់ស្រស់យូរទេបងប្អូនស្រស់ត្រឹមតែមួយអំពុះទៅបានបងប្អូនចាក់ចេញហើយបងប្អូនយកទៅត្រាំក្នុងទឹកកកទៀតដើម្បីវាស្រួយឆ្ងាញ់អញ្ចឹងណាចាបងប្អូនស្រស់អញ្ចឹងអាចរក្សាពណ៌វានៅខៀវបានល្អអញ្ចឹងបងប្អូនពេលដែលយើងយកទៅឆាទៅពណ៌វានៅស្រស់អញ្ចឹងរហូតទោះបីយើងញ៉ាំអត់អស់យើងទុកដល់ល្ងាចក៏ពណ៌ស្ពៃរបស់យើងហ្នឹងក៏វាស្រស់អញ្ចឹងដែរនៅពណ៌ខៀវស្ងាត់អញ្ចឹងណាបងប្អូនចានេះខ្ញុំស្រស់ហើយអញ្ចឹងខ្ញុំត្រូវចាក់វាយកទៅលាងទឹកចេញហើយខ្ញុំយកទៅត្រាំមួយទឹកកកដើម្បីឲ្យស្ពៃរបស់យើងនៅឆាទៅនៅស្រួយឆ្ងាញ់អញ្ចឹងណា ចាឥឡូវនេះយើងចាក់វាចូលក្នុងកញ្ឆេងទៅបងប្អូនលាងទឹកអើយសរបស់យើងហ្នឹងឲ្យរៀងបាត់ក្តៅតិចទៅចាំបងប្អូនខ្ញុំមកត្រាំទឹកកកចាត្រាំទឹកកកហ្នឹងគឺបងប្អូនត្រាំពី5នាទីទៅ10នាទីឲ្យដើម្បីឲ្យស្ពៃវាស្រួយឆ្ងាញ់យើងយកទៅឆាអញ្ចឹងណាបងប្អូនចាឥឡូវនេះបងប្អូនរំលីងខ្ទឹមរៀងឈ្ងុយតិចទៅបងប្អូនចាក់ស្ករក្រាមចាបងប្អូនអត់ប្រើស្ករក្រាមក៏បានដែរបងប្អូនអាចប្រើស្ករសស្ករក្រហមក៏បានដែរតែសម្រាប់ខ្ញុំខ្ញុំប្រើស្ករក្រាមអញ្ចឹងណាចារួចហើយយើងរំលីងសាច់ជ្រូកយើងឲ្យរៀងខ្សោះទឹកត្រីតិចទៅបងប្អូនផ្សំគ្រឿងដូចជាទឹកស្អ៊ីវស៊ុបខ្នុរប៊ីចេងចាហើយប្រេងខ្យងបងប្អូនចាំដាក់តាមក្រោយជាមួយនឹងបន្លែអញ្ចឹងណាចាឥឡូវនេះសាច់របស់យើងបានឆ្អិនអញ្ចឹងខ្ញុំក៏ចាក់ស្ពៃទឿរបស់យើងចូលចាស្ពៃទឿនោះបងប្អូនអត់ឆាយូរទេព្រោះអីយើងបានស្រស់មកវារៀងឆ្អិនហើយចាឥឡូវនេះបងប្អូនថែមប្រេងខ្យងតិចទៅបងប្អូនកូរត្រឡប់ឆាត្រឡប់ឆាត្រឡប់តិចទៅបងប្អូនចាក់ទឹកសបន្តិចព្រោះអីវារៀងអត់សូវមានទឹកអញ្ចឹងណាបងប្អូនចាហើយបន្ទាប់ពីនោះមកទៀតមកបងប្អូនភ្លក់រសជាតិទៅដែលដូចដែលវិញដែលយើងចង់បាននៅចាបងប្អូនឆាស្ពៃទឿនេះយើងឆាជាមួយនឹងសាច់ជ្រូកចិញ្ច្រាំឆ្ងាញ់ជាងដែលយើងហាន់ជាចំណិតទូចទូចបងប្អូនចាឥឡូវនេះបានឆ្អិនហើយអញ្ចឹងខ្ញុំក៏ដូរដាក់ចានចាហើយបើបងប្អូនតលេតលេធ្វើសាកញ៉ាំទៅហើយបើពេញចិត្តវីដេអូខ្ញុំជួយ Subscribe Channel ខ្ញុំម្នាក់មួយផងបងប្អូនដើម្បីបានវីដេអូថ្មីថ្មី។